លោកបៃដិនលើកឡើងថាការគាំទ្រអ៊ីស្រាអែលនិងអ៊ុយក្រែនគឺសំខាន់សម្រាប់សន្តិសុខរបស់សហរដ្ឋអាមេរិក Risk of conflict and chaos could spread in other parts of the world ប្រធានាធិបតីអាមេរិកលោកโจបៃដិនបានប្រកាសថាវាមានសារៈសំខាន់ណាស់សម្រាប់សន្តិសុខជាតិរបស់អាមេរិកក្នុងការគាំទ្រអ៊ីស្រាអែលនិងអ៊ុយក្រែនដើម្បីជោគជ័យក្នុងសង្គ្រាមរបស់ពួកគេដោយធ្វើឲ្យកាន់តែស៊ីជម្រៅនឹងការចូលរួមរបស់សហរដ្ឋអាមេរិកនៅក្នុងចំនួនបរទេសដែលអាចទាញទុកជាមុនខណៈដែលលោកបានត្រៀមរៀបចំស្នើសុំជំនួយយោធារាប់ពាន់លានដុល្លារសម្រាប់ប្រទេសទាំងពីរផងដែរប្រសិនបើការឈ្លានពានអន្តរជាតិត្រូវបានអនុញ្ញាតឲ្យបន្តលោកបៃដិនបាននិយាយនៅក្នុង Oval Office ដ៏កម្រមួយថា Download TNAOT App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបលោកបៃដិនបាននិយាយនៅក្នុង Oval Office ដ៏កម្រមួយថាចំនួននឹងភាពវឹកវរអាចនឹងរីករាលដាលនៅក្នុងផ្នែកផ្សេងទៀតនៃពិភពលោកលោកបានបន្តទៀតថាលោកនឹងផ្ញើសំណើមូលនិធិបន្ទាន់មួយទៅកាន់សភាដែលរំពឹងថានឹងមានប្រហែល100ពាន់លានដុល្លារអាមេរិកនៅឆ្នាំក្រោយដោយសំណើដែលនឹងត្រូវបានបង្ហាញនៅថ្ងៃសុក្រនេះរួមមានថវិកាសម្រាប់អ៊ុយក្រែនអ៊ីស្រាអែលតៃវ៉ាន់ជំនួយមនុស្សធម៌និងការគ្រប់គ្រងព្រំដែនជាដើមលោក Biden បាននិយាយថាជំនួយទាំងនេះគឺជាការវិនិយោគដ៏ឆ្លាតវៃដែលនឹងបង់សម្រាប់សន្តិសុខអាមេរិកជាច្រើនជំនាន់លោក Biden សង្ឃឹមថាការបញ្ចូលបញ្ហាទាំងអស់នេះទៅជាផ្នែកមួយនៃច្បាប់និងបង្កើតសម្ព័ន្ធនយោបាយបាយចាំបាច់សម្រាប់ការអនុម័តពីសភាសន្ទរកថារបស់លោកធ្វើឡើងនៅមួយថ្ងៃបន្ទាប់ពីលោកបានធ្វើដំណើរទៅកាន់ប្រទេសអ៊ីស្រាអែលជាកន្លែងដែលលោកបានបង្ហាញពីសាមគ្គីភាពជាមួយប្រទេសក្នុងការប្រយុទ្ធគ្នាជាមួយក្រុមហាម៉ាសហើយក៏បានជំរុញឲ្យមានជំនួយមនុស្សធម៌បន្ថែមទៀតដើម្បីជួយទៅដល់ប្រជាជនប៉ាឡេស្ទីននៅតំបន់កាហ្សាស្ទ្រីបផងដែរ